បៃដកលេខ6ទំព័រ50គ្រានោះយោសកលបុត្របន្លឺនៅឧទាននវាចាថាសក្តិសង្វេងក្នុងទីចិត្តព្រះដ៏មានប្រភាកថាអោណោទីនោះច្របូកច្របល់ណាស់តើអោណោទីនោះជំពាក់វៈវិនណាស់តើគ្រានោះព្រះដ៏មានប្រភាកទ្រង់មានព្រះពុទ្ធដីកានេះនឹងយោសកលបុត្រថាមនាលយោទីនេះឯងមិនច្របូកច្របល់ទីនេះមិនជំពាក់វៈវិនទេមនាលយោម៉ាណះមកអង្គុយឯណះតថាគតនឹងសម្ដែងធួដល់អ្នកគ្រានោះយោសកលបុត្រក៏រីករាយអណ្ដែតចិត្តដោយគិតឃើញថាឮថាទីនេះមិនច្របូកច្របល់ទីនេះមិនជំពាក់វៈវិនគិតដូច្នោះហើយក៏ដោះទ្រណប់ជើងមាសចេញដើរតម្រង់ទៅរកព្រះដ៏មានព្រះភិក្ខុលុះចូលទៅដល់ហើយក៏ថ្វាយបង្គំព្រះដ៏មានព្រះភិក្ខុហើយអង្គុយក្នុងទីដ៏សមគួរព្រះដ៏មានព្រះភិក្ខុទ្រង់ត្រាស់សួរថាមនាលកុមារទាំងឡាយអ្នកទាំងឡាយសម្គាល់រឿងនោះដូចម្តេចអ្នកទាំងឡាយគួរស្វែងរកស្រីប្រសើរជាងឬគួរស្វែងរកខ្លួនឯងប្រសើរជាងកុមារទាំងអម្បាលនោះក្រាបបង្គំទូលថាបើពិតព្រះអង្គដ៏ចម្រើនយើងខ្ញុំគួរស្វែងរកខ្លួនប្រសើរជាងតើព្រះអង្គត្រាស់ថាមនាលកុមារទាំងឡាយបើដូច្នោះអ្នកទាំងឡាយអង្គុយមកសិនចុះតថាគតនឹងសម្ដែងធម៌ដល់អ្នកទាំងឡាយបេដកលេខ6ទំព័រ74យើងស្វែងរកអ្វីអ្វីហើយប៉ុន្តែមានស្វែងរកខ្លួនឯងដែរទេយើងកើតមកជាមនុស្សនេះត្រូវតែពូកែក្នុងការរស់នៅគឺត្រូវស្គាល់ខ្លួនឯងឲ្យច្បាស់បើមិនពូកែទេយើងនឹងត្រូវជាប់ជំពាក់ជាមួយនឹងរបស់ក្នុងលោកនេះរបស់អញនោះរបស់ឯងប្រកាន់ដោយតណ្ហាទិដ្ឋិមានះដូចតែកូនក្មេងលេងដីដែរគឺមិនចេះធំឡើយដូច្នេះទើបត្រូវសិក្សាព្រះធម៌